បងប្អូនបាទក្តាប់លេងខ្លែងមើលមើលអូយគេដូចគេអាមិនទេអាមិនទេតែបានខ្លែងមកពីតានេះអេអេអាចទៅលេងខ្លែងអីក្នុងព្រៃវិញអេទៅលេងខ្លែងក្នុងព្រៃវិញហាអេអាចចូលលេងអត់បានចុះរាប់អាយប៉ុណ្ណានេះលេងខ្លែងមើលកូនក្មេងអត់ដល់អត់ធំអីចុះនៅចេញចេញមកខុសគេមកនេះចេញមកមកខ្លាច់ខ្លាច់រហូតមកក្តាប់មិនលេខធ្វើលេខខ្លាច់ដូចកូនក្មេងគាត់ប្រឹកហ្នឹងអត់ទងាប់ហើយអត់ហើយលីងឲ្យខ្លាច់មកបណ្ដាខ្លាច់ហ្នឹងខ្លាច់មែនអើបាយតែញនោះសៀមរៀបហ៎ទិញតាំងសៀមរៀបមកហ៎ខ្ញុំដែរដែរមែនហើយតែញមានបានផោះមើលអត់ចុះផោះតាមិនដល់នេះវាចោលអត់នៅសៀមរៀបសៀមរៀបចោលខ្លាំងវាមិនមែនចាញ់ទឹកដីទេនេះនេះឡើងមិនចាក់អេវចុងទៅទុយវាមិននេះឡើងចេះអីឡោកាលេងយាយយាយហោះហោះចាំមិនធ្វើខ្លែងមកចាំបាច់តែញ៉ៃអត់ចេះធ្វើអីឃើញគ្រូតឿធ្វើខ្លែងឯងឲ្យធ្វើខ្លែងធ្វើខ្លែងចេះធ្វើអត់ចេះតោះចេះបាត់កាត់តែញ៉ៃមកហោះជ្រួលណាមិនធ្វើលេឡាលេឡាអញ្ចឹងអូខ្លែងខ្លែងស្អីគេអញ្ចឹងនេះអាអ្នកលក់ហ្នឹងតបហ្មងអត់ចេះចង់អាតំណងវាឯងមើលមើលខ្លែងខ្លែងមិនខ្លែងខ្លែងហ្នឹងអត់ដែរមើលរូបរាងខ្លែងហ្នឹងមិនមើលខាងនោះខាងនោះមើលអានេះគេចោះមកអូអានេះមកគេអត់ចេះធ្វើអាអានេះខ្លែងហំហំសំខាន់លឿនហ្នឹងមកពីចង់ចំោះវាមកសាក់រត់មិនយ៉ារត់មកជុំមិនយ៉ាយ៉ាអូអត់ហោះហើយរត់មិនយ៉ាគីលាអីតែមួយម៉ាន20000 20000ចាញ់មកបោកបាត់អាខ្លែងហ្នឹងមួយដល់20000ខ្លែងប៉ុណ្ណឹងម៉ានចាអញ្ចឹង5000ខ្លែងកត់អីអានេះហើយញ៉ាំនេះអត់ថតអត់អីមកលេងខ្លែងឆ្ងល់ដែរចោលខ្លាំងតែខ្លែងវាអត់ហោះអត់ទៅបានអីមកនឹងស្អីអានេះបានអញ្ចឹងចាញ់បងអ្នកលួចអញ្ចឹងហែកខ្សែឲ្យមកខ្លែងទៀតដល់កោមកអាក្តាប់ចាក់អេវអញ្ចឹងទិញខ្លែងចាញ់បងអ្នកលួចអញ្ចឹងហើយណាងាយទៅសៀមៀមជីឡានដោវិញចាក់សាំងពីកានដល់ហើយចាំបន្ទុកលុយសាំងពីកានហ្នឹងហើយទុកទិញនៅនេះបានខ្លែង40តោះយកដោគេវិញ